ចាសួស្តីបងប្អូនអរគ្នាហ្នឹងហើយនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងមក review ពី app មួយ app ឈ្មោះថា Mooney នេះ app ដែលមានមនុស្សរត់មនុស្សដើរហ្នឹងណាចឹងកម្មវិធីហ្នឹងគឺយើងរកប្រាក់ចំណូលតាមរយៈការដើរឥឡូវយើងចូលទៅក្នុងហ្នឹងទៅអានេះគឺជា account របស់ខ្ញុំអញ្ចឹងហើយកម្មវិធីហ្នឹងគឺយើងចំណូលដែលយើងរកបានគឺវាមានចំណូលពីការដើរទីហោរបស់ខ្ញុំ today នេះបាន139 step អញ្ចឹងខាងក្រោមនេះកន្លែង convert your step into coins អញ្ចឹងខ្ញុំបាន139អញ្ចឹងគេគិតចូលនេះកន្លែង100 step នេះគឺខ្ញុំ claim បានកាក់មិញដូចជាដូចជា20កាក់100 step មិញនេះបានដូចជា20កាក់អញ្ចឹងណាហើយដល់ពេលយើងដើរបាន500ជំហានយើង claim បាន25កាក់ដើរបាន1000ជំហាន30កាក់អញ្ចឹងណាហើយខាងក្រោមនេះគឺជា daily task ប្រចាំថ្ងៃវាមានឲ្យយើងមើលវីដេអូមើលវីដេអូម្ដងបាន20កាក់ហើយ bonus ad របស់គេហ្នឹងអា bonus ពីការមើលវីដេអូហ្នឹងបាន40 coin ទៀតហើយការរកចំណូលបន្ថែមទៀតនេះតាមរយៈការលេងហ្គេមលេងអីចឹងណាតែខ្ញុំអត់ទៅលេងទេខ្ញុំគ្រាន់តែដើរទៅគេថាយើងដើរយើងអីទៅដល់ពេលបានកាក់ទៅយើង claim យកកាក់វិញហើយនឹងមើលអាពាណិជ្ជកម្ម daily task ប្រចាំថ្ងៃនេះហើយនេះគឺជា cash out នេះកន្លែងដកលុយកន្លែងដកលុយគឺយើងដកចាប់ពី5ដុល្លារឡើងទៅដកតាមរយៈគណនី PayPal ដកចាប់ពី5ដុល្លារឡើងទៅអញ្ចឹង5ដុល្លារតោះតែយើងរក coin បានច្រើនគ្រប់អឺគេហៅថា target របស់គេបាន5រៀលទៅយើងអាចចុចដកបានហើយឥឡូវទៅតែបានប្រហែលប្រហែលកាក់ហ្នឹងហើយគេដកការដកលុយយើងបំពេញ email PayPal ទៅហើយចុចពាក្យ withdraw ខាងក្រោមទៅបានហើយតែខ្ញុំអត់ទាន់គ្រប់5ដុល្លារដកទេហើយនេះគឺជាកន្លែង invite friend អញ្ចឹងយើង invite friend ទៅយើងបានទទួលបានភាគរយបានលុយបន្ថែមចឹងការលេងគឺស្រួលយើងគ្រាន់តែនិយាយទៅយើងបាច់ដើរក៏បានដែរគ្រាន់យើងកាន់ទូរស័ព្ទចេញទៅក្រៅឬមកនៅក្នុងផ្ទះនៅអីហ្នឹងក៏វា load step ឲ្យយើងដែរហើយដល់ពេល load step គ្រប់ទៅយើងចូល claim យកកាក់ចឹងទៅឥឡូវខ្ញុំធ្វើអានេះឲ្យបងប្អូននឹងមើលនេះកន្លែង reward នេះ earn coin by watching ads នេះឥឡូវយើងចុចណា watch ad ហ្នឹងចុចលើហ្នឹងមកឲ្យរងចាំនេះវាពាណិជ្ជកម្មមកនេះ This is a rewarded video test ad. Nice job loading it. ពេលចេញពាណិជ្ជកម្មយើងមើលឲ្យចប់ទៅចប់ដល់ពេលចប់ចុចខ្វែងយើងទទួលបាន20 point ហើយឥឡូវមើលអឺ complete ទៅនេះកន្លែង watch ad របស់យើងហ្នឹងបាន20 coin ឥឡូវ complete ឥឡូវ bonus ad ម្ដងចុច This is a rewarded video ចឹងហើយយើងមើលពាណិជ្ជកម្មឲ្យចប់សិនណាខ្ញុំគិតថាស្រួលស្រួលទេបងប្អូនយើងមើលទៅអាចយល់ហើយរបៀបលេងរបៀបអីហ៎ឥឡូវហើយចុចខ្វែងបាន40 point ទៀតចឹងអាហ្នឹងហើយ complete ហើយអីចឹងការងាររបស់យើងប្រចាំថ្ងៃ complete ចាកន្លែង daily task watch ad bonus ad ហ្នឹង complete ចឹងដល់ពេលយើងយើងចុច claim ឯកាក់ហ្នឹងវាលោតចូលទៅកន្លែងហ្នឹងហើយចឹងខ្ញុំទៅតែបាន0.14សេនទេពេលរកគ្រប់5រៀលគឺយើងអាចដកចូល PayPal បានហើយចឹងកម្មវិធីហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយតិចទៀតចាំខ្ញុំទម្លាក់ link ឲ្យបងប្អូនយើងចុះឈ្មោះ។